អូនអនុមោទនាទានបាទអើយណាសំខាន់ចិត្តចា៎បងអីមានប្រសាសន៍លឺទីបងណាសូមអនុមោទនាណាព្រះអង្គមានទឹកចិត្តបានបរិច្ចាគនៅបច្ច័យដែលយេតាចូលរួមជាបាលជំងឺនឹងយកមកជាវជាទេយទានទេយវត្ថុប្រគេនជូនដល់ប្រសង់និងជូនដល់លោកជីនេះឱកាសនេះសូមឲ្យលោកជីលោកតាពុទ្ធបរិស័ទទាំងអស់មានចិត្តអនុគ្រោះឲ្យប្រគេនបុណ្យប្រគេនពរផងលើកនៅបុណ្យលើកនៅកុសលប្រគេនព្រះអង្គដល់ផ្ទាល់ណាចង់និយាយបានទទួលហើយចង់និយាយជូនបុណ្យជូនកុសលយ៉ាងម៉េចក៏សូមអញ្ជើញមានប្រសាសន៍ផងដែរណាបាទសូមអនុមោទនាបាទហើយសូមឲ្យលោកអ្នកចាត់ចែងចង្ហាន់លើតុមកឲ្យលឿនតិចលោកវិលមុនទៅវិញគឺមានចង្ហាន់ប្រគេនលោកអូទូចៃតុនេះចង់បិទបានតាអូនទៅក្រោយតាទូចៃគប់ទៅមកសូមទោសជួយលើកបានជួយបានអូអូអូឡើងហើយបាទអត់ផុតចុកហើយគឺលែងដៅបាទអូមកឆ្ងាញ់ទេបានផុតអាផុតចិត្តបាទចប់ហើយសូមនិមន្តលែងសត្វតាយកមកដាក់នេះអូនទៅជិតត្រង់មកត្រង់ទៅទីទួលហើយលើកហើយលើកហ្នឹងហើយដាក់លើនេះលើកមកជួយលើកតិចបងប្អូនអត់ជួយលើកនោះវិញដាក់មុនបាយទៅនោះហ្នឹងហើយទៀងមកវិញទៀងទឹកនោះមកវិញចាំមកព្រៃមួយលោកគ្រូទៀងទឹកនោះមកវិញយកទឹកមកមកទៀតលើកទឹកមកទៀតបងប៉ែបងប៉ែហើយសូមបងប៉ែមុខទៅនោះបងប៉ែមុខនេះទៅខាងនោះជួយកវលអត់ហើយលោកពោះទៅប៉ុណ្្នឹងទៅចំនួនមក400ប្រមាណទេណាអូខាងនេះមកនេះមិនបានទេ